ក្នុងនាមជាសេនាប្រមុខទីតូឬប្រធានាធិបតីយូហ្គោស្លាវីកុមារកសិករនៅគ្រាមួយនោះបានឃើញយ៉ាងច្បាស់ថាខ្លួនឯងមានការប្រស័យតាក់ទងជាប្រចាំជាមួយមេដឹកនាំពិភពលោកដូចជា Winston Churchill, Charles de Gaulle និង Stalin ជាដើមគឺរូបទីតូនេះឯងដែលបានបបួលលោក Nero របស់ឥណ្ឌានិងណាសូ របស់អេស៊ីបឲ្យចូលរួមក្នុងអ្វីដែលគេហៅថាប្លុកប្រជាជាតិមិនចូលបក្សសម្ព័ន្ធបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់នីតិប្រវត្តិមេដឹកនាំធំល្បីៗនៅក្នុងប្រទេសកម្ពុជាក៏ដូចជាក្នុងពិភពលោកដូច្នេះសូមពុកម៉ែបងប្អូនរីករាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅមេដឹកនាំនៃកម្លាំងក្រុមឧទាមយូហ្គោស្លាវីក្នុងអំឡុងសង្គ្រាមលោកលើកទី2ហើយក្រោយមកជាប្រមុខរដ្ឋាភិបាលយូហ្គោស្លាវីនិងជាមេដឹកនាំនៃចលនាមិនចូលបក្សសម្ព័ន្ធជាមួយប្លុកកុម្មុយនីសឬប្រចាំប្រទេសសូស៊ីប្រូឬទីតូដោយដែលគាត់ហៅខ្លួនឯងថាជាចៅរបស់ខ្ញុំកញ្ជះគេម្នាក់ដែលបានកើតក្នុងគ្រួសារកសិករក្រីក្រមួយជាកូនទី7ក្នុងចំណោមកូន15នាក់កាលនៅជាយុវជនគាត់ធ្វើជាជាងគ្រឿងម៉ាស៊ីនជាងអគ្គិសនីនិងជាអ្នកនិពន្ធម្នាក់រហូតដល់អាយុជីវិតចុងក្រោយរបស់គាត់ទីតូត្រូវបានគេស្គាល់ពីពេញពិភពលោកក្នុងពិធីសពរបស់លោករដ្ឋបរោះល្បីៗរួមមានប្រធានាធិបតីនិងនាយករដ្ឋមន្ត្រី120រូបបានមកចូលរួមមនុស្សរាប់លាននាក់បានកាន់ទុកចំពោះការលាចាករបស់គាត់កាលពីគាត់នៅរស់ទីតូបានទទួលជោគជ័យក្នុងការធ្វើកិច្ចការណាដែលមនុស្សជាច្រើនគិតថាពុំអាចធ្វើបានក្នុងអំឡុងសង្គ្រាមលោកលើកទី2កម្លាំងឧទាមរបស់គាត់បានងើបឈរឡើងប្រឆាំងនឹងកងទ័ពរបស់អាប់ឌុលអ៊ីធ្លាដែលកំពុងឈ្លានពានចូលប្រទេសរបស់គាត់បន្ទាប់មកក្រោយសង្គ្រាមលោកបានបង្រួបបង្រួមបណ្ដាខេត្តដែលកំពុងមានការប្រជែងគ្នាជាខ្លាំងមានភាសានិងសាសនាផ្សេងៗគ្នាហើយបង្កើតជាប្រទេសយូហ្គោស្លាវីទំនើបមិនធម្មតាមួយទីតូខ្លួនឯងដឹងថាក្រោយលោកស្លាប់ទៅយូហ្គោស្លាវីអាចបែកបាក់ជាថ្មីទៀតដោយផ្នែកជាច្រើនអាចលែងនៅរួមគ្នាជាប្រជាជាតិតែមួយតែនៅពេលមានជីវិតលោកបានតាំងចិត្តថាលោកនឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីរារាំងមិនឲ្យហេតុការណ៍អាក្រក់នេះកើតឡើងជាដាច់ខាត
ក្នុងនាមជាសេនាប្រមុខទីតូឬប្រធានាធិបតីយូហ្គោស្លាវីកុមារកសិករនៅគ្រាមួយនោះបានឃើញយ៉ាងច្បាស់ថាខ្លួនឯងមានការប្រស័យតាក់ទងជាប្រចាំជាមួយមេដឹកនាំពិភពលោកដូចជា Winston Churchill, Charles de Gaulle និង Stalin ជាដើមគឺរូបទីតូនេះឯងដែលបានបបួលលោក Nero របស់ឥណ្ឌានិង Nasser របស់អេស៊ីបឲ្យចូលរួមក្នុងអ្វីដែលគេហៅថាប្លុកប្រជាជាតិមិនចូលបក្សសម្ព័ន្ធប្រទេសមានឥទ្ធិពលទាំងនោះបានប្រកាសខ្លួនឯករាជ្យចេញពីប្លុកកុម្មុយនីសដែលគ្រប់គ្រងដោយសហភាពសូវៀតនិងពិភពសេរីដែលដឹកនាំដោយសហរដ្ឋអាមេរិកទោះជាលោកជាជនកុម្មុយនីសម្នាក់ក៏ដោយក៏ជាបណ្ដាទីតូប្រកាន់យករបៀបរស់នៅប្រៀបដូចជាស្ដេចលោករស់នៅក្នុងវិមានដ៏ល្អប្រណិតដោយមានរថភ្លើងនិងនាវាកំសាន្តផ្ទាល់ខ្លួនផងលោកបានទៅឈប់សម្រាកវិសមការនៅលើកោះផ្ទាល់ខ្លួនរបស់លោកនៅសមុទ្រអាដ្រីយ៉ាទិកលោកនៅតែមានចំណូលចិត្តនឹងបារីស៊ីហ្គាថ្លៃព្រមទាំងស្រាល្អឆ្ងាញ់បំផុតលោកពូកែចែចង់ស្រីក្មេងៗស្អាតហើយសូម្បីក្នុងវ័យខ្ទង់80ឆ្នាំទៅហើយក្តីក៏ទីតូចូលចិត្តបើករថយន្តបើកដំបូលមានពណ៌ឆើតតាមដងផ្លូវ highway ដែរតើកុមារសូស៊ីប្រូដែលមានបំណងប្រាថ្នាដ៏លើសលប់ងើបចេញពីភាពក្រីក្រទុរគតមកកាន់ភាពមានទ្រព្យនិងកេរ្តិ៍ឈ្មោះហើយដើរតួនាទីនាំមុខឆាកនយោបាយអន្តរជាតិដោយរបៀបណានៅឆ្នាំ1892នៅពេលសូស៊ីបកើតនៅក្នុងភូមិគូមរ៉ូវីកនោះគឺនៅពុំមានទាន់មានប្រទេសឈ្មោះយូហ្គោស្លាវីទេក្រូអាស៊ីដែលជាមាតុភូមិរបស់ឪពុករបស់លោកនិងប្រទេសជិតខាងស្លូវេនីដែលម្ដាយរបស់គាត់ធំដងក្តីនៅទីនោះជាផ្នែកមួយនៃចក្រភពអូស្ត្រូហុងហ្គារីតំបន់ទាំងមូលជាលបាយនៃក្រុមចម្រុះជាតិសាសន៍និងវប្បធម៌ដែលជួនកាលត្រូវគេប្រដូចទៅនឹងម្ហូបញ៉ាំភ្លាដែលមានគ្រឿងផ្សំផ្សេងលាយបញ្ចូលគ្នាតំបន់ទាំងមូលក៏ស្ថិតនៅក្នុងភាពក្រីក្រគួរឲ្យចាប់អារម្មណ៍ទីតូនៅចាំបានថាកាលនៅពីក្មេងលោកធ្លាប់បានសុំនំប៉័ងគេស៊ីធ្លាប់លួចស្ករគ្រាប់ឬប្រហែលជាធ្លាប់លួចជ្រូកគេមួយក្បាលផងដែរនៅក្នុងភូមិសាលារៀនមានគ្រូបង្រៀនតែម្នាក់គត់ទីតូនៅចាំទៀតថាការងាររបស់គាត់គឺត្រូវបោកគក់ឈាមនៅជាប់នឹងកូនកន្សែងរបស់លោកគ្រូដែលកើតជំងឺរបេងរ៉ាំរ៉ៃយ៉ាងធ្ងន់ធ្ងរកូនសិស្សពូកែម្នាក់កុមារសូស៊ីបចូលចិត្តការអាននិងគិតវិទ្យាជាងគេតែដើម្បីជួយផ្គត់ផ្គង់គ្រួសារគាត់បានបង្ខំចិត្តចាកចេញពីសាលានៅត្រឹមអាយុ12ឆ្នាំហើយបានទៅធ្វើការនៅកសិដ្ឋានចិញ្ចឹមគោរបស់ឪពុកមារបស់គាត់នៅពេលឮគេថានៅអាមេរិកសម្បូរការងារធ្វើនិងមានឱកាសសម្រាប់កសាងជីវិតប្រសើរឡើងគាត់បានគេចចេញពី
ក្រូអាស៊ីភ្លាមតែឪពុករបស់គាត់មានសង្ឃឹមតិចតួចណាស់ក្នុងការរកប្រាក់ឲ្យបានគ្រប់គ្រាន់សម្រាប់ចំណាយលើការធ្វើដំណើរទៅទីនោះដោយសង្ឃឹមទៅនឹងអាមេរិកគាត់បានផ្លាស់ប្ដូរទៅទីក្រុងស៊ីសាក់ជិតនោះនៅក្នុងអាយុ15ឆ្នាំដោយដំបូងធ្វើការជាអ្នកបម្រើនៅក្នុងហាងនិងបន្ទាប់មកជាអ្នកជួយការងារក្នុងរោងជាងធ្វើសោមួយគាត់ក៏ធ្វើជាជាងម៉ាស៊ីនដែរហើយនៅគ្រាមួយនោះក្នុងពេលជួសជុលម៉ាស៊ីនគាត់បានត្រូវរបួសធ្ងន់ត្រង់ម្រាមដៃកណ្ដាលរបួសនេះពុំដែលជាសះស្បើយក្នុងចិត្តរបស់ទីតូដោយក្រោយមកលោកបានប្រើវាជាការរំលឹកដល់គ្រាដែលលោកបានធ្វើជាកម្មករទទួលកម្រៃតិចតួចនិងគ្មាននរណាម្នាក់ស្គាល់3ឆ្នាំក្រោយមកគាត់បានផ្លាស់ប្ដូរទៅទីក្រុងសាហ្គ្រេបរដ្ឋធានីរបស់ក្រូអាស៊ីនៅទីនោះគាត់បានចូលក្នុងសហជីព Meta Worker ហើយបានក្លាយជាសមាជិកគណៈបកប្រជាធិបតេយ្យសង្គមរបស់ពួកសង្គមនិយមជាមួយនឹងបំណងប្រាថ្នាខ្ពស់គាត់សង្ឃឹមរកលុយបានច្រើនហើយវិលទៅភូមិកំណើតគុំរោរីកវិញក្នុងសម្លៀកបំពាក់ល្អៗដើម្បីធ្វើជាបរិបរោះក្នុងចំណោមមិត្តភក្តិក្នុងភូមិនិងគ្រួសារតែអ្វីតែងតែពុំសម្រេចតាមបំណងជារហូតនោះទេការងារមិនងាយរកបានធ្វើទេនៅសាហ្គ្រីបជាហេតុបង្ខំឲ្យគាត់ទៅធ្វើការនៅកន្លែងជួសជុលតូចក្រយានមួយទីបំផុតនៅពេលដែលគាត់អាចទិញសម្លៀកបំពាក់ថ្មីមួយសម្រាប់វាគឺជារបស់ចោលដែលលួចមកលក់សោះអស់រយៈពេលជិត2ឆ្នាំគាត់បានធ្វើដំណើរពីទីក្រុងមួយទៅទីក្រុងមួយដោយជួនកាលរកការងារបានធ្វើនិងជួនកាលរកការងារមិនបានធ្វើជោគជ័យធំបំផុតរបស់គាត់បានកើតមានឡើងនៅទីក្រុង Weekend កន្លែងដែលគាត់រកការងារបានធ្វើជាជាងម៉ាស៊ីននៅរោងចក្ររថយន្តជាមួយនឹងលុយសន្សំបានខ្លះគាត់បានចូលរួមក្នុងគ្រឹះស្ថានហាត់ប្រាណមួយដែលនៅទីនោះគាត់បានរៀនកីឡាចាក់សាបគាត់ក៏រៀនរបាំបាលេដែលជួនកាលគាត់នឹកថានឹងផ្ដាច់ខ្លួនចេញពីប្រវត្តិកសិករដ៏ក្រីក្រលំបាកតាមយ៉ាក្នុងនាមជាអ្នករៀនឆាប់ចែចាមម្នាក់គាត់អាចនិយាយភាសាមូលដ្ឋានគឺភាសាអាល្លឺម៉ង់បានភ្លាមនៅឆ្នាំ1913គាត់មានអាយុ21ឆ្នាំតាមច្បាប់គាត់ត្រូវបម្រើកងទ័ព2ឆ្នាំនៅក្នុងអង្គភាពអូស្ត្រូហុងហ្គារីដោយហេតុផលនេះគាត់បានវិលត្រឡប់មកស្រុកវិញនៅក្រូអាស៊ីហើយចុះឈ្មោះចូលបម្រើកងទ័ពតែមួយឆ្នាំក្រោយមកសង្គ្រាមលោកលើកទី1បានផ្ទុះឡើង